រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានលើកឡើងពីរបាយការណ៍គ្រោះថ្នាក់ចរាចរណ៍នៅក្នុងទំព័រ Facebook របស់លោកកាលពីថ្ងៃម្សិលមិញថារយៈពេលពេញមួយឆ្នាំ2020គ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានកើតឡើងចំនួន3179លើកប៉ុន្តែចំនួននេះមានការថយចុះ 23% បើធៀបនឹងឆ្នាំ2019ដែលមានគ្រោះថ្នាក់ចរាចរណ៍រហូតដល់4121លើកការថយចុះជាង 20% នៃចំនួនគ្រោះថ្នាក់ចរាចរណ៍ឆ្នាំ2020នេះលោកថាបានធ្វើឲ្យចំនួនអ្នកស្លាប់ថយចុះ335អ្នកស្មើ 17% ពោលគឺនៅឆ្នាំ2020នេះអ្នកស្លាប់មានចំនួន1646អ្នកខណៈនៅឆ្នាំ2019គ្រោះថ្នាក់ចរាចរណ៍បានផ្ដាច់យកអាយុជីវិតអ្នកដំណើររហូតដល់1981អ្នកចំណែកអត្រាអ្នករងរបួសដោយគ្រោះថ្នាក់ចរាចរណ៍លោកសខេងបញ្ជាក់ថានៅឆ្នាំ2020មានចំនួន4686អ្នកមានការថយចុះ 24% បើធៀបនឹងអំឡុងពេលដូចគ្នាកាលពីឆ្នាំមុនដែលមានដល់ទៅ6141អ្នកលោកក៏បានអំពាវនាវដល់នគរបាលចរាចរណ៍ទូទាំងប្រទេសបន្តប្រកាន់ភ្ជាប់នូវការអនុវត្តទូនីតិភារកិច្ចដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋនិងស្នើដល់ប្រជាពលរដ្ឋបន្តចូលរួមគោរពច្បាប់និងបើកបរដោយស្មារតីប្រុងប្រយ័ត្នដើម្បីឲ្យកម្ពុជាអាចឈានទៅកាត់បន្ថយចំនួនអ្នកស្លាប់និងរងរបួសដោយគ្រោះថ្នាក់ចរាចរណ៍ឲ្យមកនៅកម្រិតកាន់តែទាបជាងនេះលោកស្រីម៉ឺនម៉ានវីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអគ្គលេខាធិការនៃគណៈកម្មការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកមានប្រសាសន៍នៅថ្ងៃសុក្រនេះថាកត្តាដែលនាំឲ្យគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនកើតឡើងដោយសារការបើកបរលើសល្បឿនកំណត់មិនគ្រប់សិទ្ធិអតិភិបនិងបត់ឬវ៉ាចែងដោយគ្មានការប្រុងប្រយ័ត្នជាដើមលោកស្រីបន្តថានៅឆ្នាំ2021នេះគណៈកម្មាធិការជាតិនឹងបន្តរឹតបន្តឹងការអនុវត្តច្បាប់និងពង្រឹងសុវត្ថិភាពចរាចរណ៍នៅតាមដងផ្លូវបន្ថែមទៀតដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋនិងធ្វើឲ្យអត្រាគ្រោះថ្នាក់កាន់តែថយចុះរឹតបន្តឹងទៀតចា៎ទោះបីប្រជាពលរដ្ឋខឹងយ៉ាងម៉េចក៏ត្រូវតែរឹតបន្តឹងនៅព្រោះអាការរឹតបន្តឹងនឹងឲ្យគាត់ដូចជាពាក់មួកសុវត្ថិភាពកុំឲ្យគាត់បើកលឿនហើយឲ្យគាត់គោរពសិទ្ធិអតិភិបអីហ្នឹងទៅយើងអាចជួយគាត់ឲ្យរួចផុតពីគ្រោះថ្នាក់ហើយអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃគឹមខឿនមានប្រសាសន៍ថាការធ្លាក់ចុះនៃអត្រាគ្រោះថ្នាក់ចរាចរណ៍នេះដោយសារតែមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធនិងកម្លាំងសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានជាពិសេសមានការចូលរួមអនុវត្តច្បាប់ពីសំណាក់ប្រជាពលរដ្ឋមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធក្នុងការនៃអាជ្ញាធរដែលគ្រប់ការតបតាមរូបវិទ្យុរដ្ឋដែរនេះជាចំណុចគោលថាឲ្យមានចំណុចជាច្រើនទៀតដែលពាក់ព័ន្ធនឹងការថយចុះអ្នកជំនាញផ្នែកសុវត្ថិភាពចរាចរណ៍ផ្លូវគោកលោកគង់រតនាបានសារទៅចំពោះលទ្ធផលនៃការធ្លាក់ចុះអត្រាគ្រោះថ្នាក់នេះដោយលោកថានេះជាសញ្ញាវិជ្ជមានមួយដែលសបញ្ជាក់ពីការខិតខំរបស់អាជ្ញាធរក្នុងការរឹតបន្តឹងច្បាប់និងការយល់ដឹងរបស់ប្រជាពលរដ្ឋមានការកើនឡើងតែយ៉ាងណាលោកថាបើទោះបីជាតួលេខបង្ហាញការធ្លាក់ចុះប៉ុន្តែចំនួនមនុស្សដែលស្លាប់និងពិការដោយសារគ្រោះថ្នាក់ចរាចរណ៍នេះនៅតែកើតមានករណីនេះលោកបានជំរុញដល់អាជ្ញាធរបន្តអប់រំផ្សព្វផ្សាយអំពីសុវត្ថិភាពចរាចរណ៍ដល់ប្រជាពលរដ្ឋនិងការរឹតបន្តឹងការអនុវត្តច្បាប់បន្ថែមទៀតព្រមទាំងត្រូវរៀបចំដាក់ផ្លាកសញ្ញាចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍និងគូសគំនូសចរាចរណ៍ឲ្យបានច្បាស់លាស់បន្ថែមទៀតផងដែរ